្ញុំឈ្នះហើយខ្ញុំក៏តាមដែរម៉េចឈ្នះហើយនៅតែធ្វើមុខស្អុយទៀតមិនសប្បាយចិត្តរឿងអីហេយ៉ាងឈិញកំនូឈុតរៀបការនោះអាចបានមកពីណាទៅអូគឺទិញពីហាងកំនូពីម្សិលមិញស្អាតទេព្រះអើយខ្ញុំមើលទៅតែឃើញមិនបានជាអញយកវាមកអញ្ចឹងយ៉ាងម៉េចអញមិនដឹងទេខ្មោចគឺនៅក្នុងកញ្ចក់នោះខ្មោចស្អីទៅជាច្រើនឆ្នាំមុនណានៅភូមិមួយនៅមីងហ្វាងគឺមានស្រីម្នាក់រៀបការជាមួយនឹងកូនប្រុសអ្នកមានម្នាក់ហើយស្រីនោះគឺស្រស់ស្អាតផូរផង់ទៀតផងពូកែដេញប៉ុណ្ណាថ្ងៃរៀបការនោះក៏អញ្ជើញជាងគំនូមកគូររូបនេះឯងគឺគំនូនេះហើយគំនូនោះវាយ៉ាងម៉េចថ្ងៃរៀបការនោះមិនបានប្រមាណទម្លាប់អាក្រក់របស់កូនអ្នកមាននោះក៏កើតឡើងមិនត្រឹមតែចេញដើរលេងស្រីនៅខាងក្រៅទេមកដល់ផ្ទះថែមទាំងបាយប្រពន្ធព្រៃផ្សាយទៀតផងថ្ងៃមួយនោះក៏វាយកញ្ចក់បែកអស់ហើយយកកញ្ចក់នោះកូនមកកូនកមុំពុទ្ធោអើយមានមនុស្សបែបនេះផងអីក្រោយថ្ងៃនោះគឺថ្ងៃទី2កូនក្រមុំក៏បាត់ខ្លួនមិនដឹងជាស្លាប់ឬរស់ទេ7ឆ្នាំក្រោយមកគ្រួសារអ្នកមាននោះក៏ចាប់ផ្ដើមមានខ្មោចអុកឡុកកូនក្រមុំស្លាប់នៅមុខកញ្ចក់គេថាក្មេងស្រីនោះក៏ខ្លាចជាកញ្ចក់10ឆ្នាំក្រោយមកក៏មិនដឹងជាយ៉ាងម៉េចដែរគំនូនេះក៏ខ្លាចទៅជាខ្មោចកន្លែងណាដែលមានគំនូនោះក៏មានខ្មោចអុកឡុកដែរបងមកអង្ការទៅមួយម៉ោងទៀតអេអើយខ្ញុំមិនដឹងទេThank you.
quang tiếc chọc môi. ទៅណាទៀតទៅ
យ៉ាងម៉េចហើយហ៎យ៉ាងម៉េចហើយខ្ញុំកញ្ចក់អំបាញ់មិញខ្ញុំឃើញនៅទីនេះមានមនុស្សផ្សេងទៀតហើយអូនគួយសិនទៅណាបងទៅមើលសិនលោកជិនណាកូនបើសសួរលោកជិនណាកូនបើសស្រីជាមនុស្សឈួតមែនហើយកូនបើសលោកអ៊ំកូនបើសស្រីអ៊ំរូបរាងយ៉ាងម៉េចដែរកូនបើសស្រីកូនបើសស្រីលងពាក់មួកខ្មៅនៅលើក្បាលមែនទីណាស្លៀកពាក់ខ្អាខ្មៅមែនទីហ៎លោកនិយាយទៅគេដូចដល់ឧបសាអឺតយយតវអីអូនញ៉ាំមកច្រើនទៅយប់ឡើងតិចណាហើយដាក់ពិលលើក្បាលដំណេកផងទៅព្រោះវាខ្លាចភ្លើងខ្លាចពន្លឺណាសើចស្អីទៅមើលតអ្នកទាំងអស់គ្នាចាភ័យយ៉ាងនេះដូចជាមានខ្មៅកញ្ចក់មែនអញ្ចឹងមិនយល់ថាជាការបោកប្រាស់ទេហ៎នាងមិនខ្លាចមែនទេខ្លាចអីចេះចុះមកចំណុចមួយហើយនឹងប្រពន្ធគាត់គឺសម្រាប់នៅលើឆាកតែម្ដងទៅហើយខ្ញុំនឹងអវយគឺដេញនឹងជន់លើតោះស្រីអាចដេញនៅតែម្ដងទៅមិនបានខ្ញុំដេញមួយពីរយ៉ាងជាក់មិនតែពីតូចដល់ធំចេញដើរលេងម្ដងម្ដងពួកយើងតែងតែដេញជាមួយគ្នាជានិច្ចតែខ្ញុំរៀបការហើយមិនបានខ្ញុំជាអ្នកការពារឯងខ្ញុំត្រូវតែនៅចិត្តឯងក្បែរខ្លួនណាក្បែរបែបណាដែរទៅឆាន់សៀវនេះខ្ញុំដេកត្រង់ណាមានអីពាក់ព័ន្ធជាមួយឯងទៅយប់នេះមិនដេកទាំងអស់គ្នាទៅ
យើងចែកគ្នាសោះជាថ្មីទៅអាហ្វុយនឹងយាមនេះគឺនៅជាមួយគ្នាបងសម្រាប់នៅខាងក្រោមទៅខ្ញុំនឹងបងចដូនមួយគឺនៅជាន់លើមានបញ្ហាទៀតមែនទេមានការអីអ្នកនាងជាម៉េចយ៉ាងម៉េចដែរអ្នកនាងហាន់អីកាន់ប៉ុតទៅខ្ញុំកោតសរសើរនាងណាប៉ុតមែនណាអ្វីដែលខ្ញុំយល់ថាគេខ្លាចនាងមិនខ្លាចទេដូចជារឿងជប់ខ្មោចទាំងអស់គ្នាគេខ្លាចគ្រប់គ្នាតើជប់យ៉ាងម៉េចទៅបង្រៀនខ្ញុំផងទៅបានហើយខ្ញុំនិយាយទៅពាក់កណ្ដាលអត្រិតម៉ោង12នៅពីមុខកញ្ចក់អត់ទៀនពីដើមនៅមុខកញ្ចក់ហើយបិទភ្នែកទៅបកសំបកផ្លែប៉ោមដាក់ពីមុខកញ្ចក់រួចហើយបិទភ្នែកស្ទាបកញ្ចក់បើភ្នែកមកវិញនឹងបានជប់ខ្មោចជាមិនខាននោះទេហើយចាំមានផ្លែប៉ោមទេខ្ញុំចង់ជប់ខ្មោចណាស់ហានីនៅទីនេះគឺមិនចាំបាច់ប្រើផ្លែប៉ោមនោះទេបងបាយក៏ចោះឆាប់ឡើងទៅអលឺឡើងបានហើយកញ្ចក់វាយ៉ាងម៉េចអាចធ្វើឲ្យមនុស្សស្លាប់បានណាអញ្ចឹងឲ្យខ្ញុំស្លាប់មុនទៅWe'll be right back.
ឆាប់ទេខ្ញុំក្រាបរួចហើយប្រាប់ថាឆាប់ទេបងហេតុអីដាច់ចិត្តម្ល៉េះគ្នាតែទេបងតឡាខ្ញុំជូនបងចំណុចមួយទៅបន្ទប់ទឹកសិនត្រឹមហើយពេលតែពួកយើងមកវិញក៏បានជួបនឹងយាមីគេក៏បានដេញតាមជាមួយនឹងមនុស្សអាវខ្មៅតាមតាន់ទេមិនតាន់ទេក្រែងមនុស្សក្នុងភូមិនេះទៅអស់ហើយមែនទេមិនក៏មានតាចាស់នោះហើយនៅមានមនុស្សអាចខ្មៅទៀតហ្វាយិនស៊ីមៀនខ្ញុំមានការពិភាក្សាជាមួយអ្នកទៅពីបន្តិចយីមីនាងនាំដំបងទៅសម្រាប់មុនទៅមិនបានចិត្តទៅជាលុយជ័យម្នាក់នោះទៅវិញនោះប្រកបជាមានពាក់ព័ន្ធនឹងអមម្នាក់នោះហើយនិយាយបែបនេះគឺសមាសម័យហើយមិនអាចទេខ្ញុំគឺច្បាស់នឹងភ្នែកខ្លាំងណាស់ណាវ៉ាន់អើត្រូវទាញជើងក្នុងចប់នេះតើរឿងអីទៅខ្ញុំនឹកមិនឃើញទេគឺស្រីរបាំនៅបនយូឡាអាចធ្លាប់ឃើញទេបងជាដូនមួយមិនក៏ធ្វើមិនក៏បីចំពោះបងថ្លៃបែបនេះបងធ្វើបែបនេះមិនសមទេគឺគេម្នាក់ចង់មកខ្លួនឯងតាបងមិនជួយបាយអីតាមដល់ខានបងសឹងស្លាប់តែកណ្ដាលជួយឆ្លោះកញ្ចក់ស្អីទៀតឆឹងសៀវមានលោកមានបានឆ្លោះកញ្ចក់ទេគ្មានទេអានាហានីហានីHoney
ហានីបងចាញ់តៃហានីបងចាញ់តែមែននោះអូនប្រហែលជាលែងបានឃើញបងទៀតហើយបងក៏ឆ្លុះកញ្ចក់ដែរយាមមិនហើយពួកយើងចេញពីទីនេះតើទៅពេលនេះតើមិនអាចទៅបានទេបងទៅដល់ទីណាវាក៏តាមដែរបើមានឱកាសបងនឹងមានគ្រោះថ្នាក់ជាមិនខានបងនៅទីនេះហើយហើយបងចូលទីបងនិយាយទៅបានប្រយោជន៍ស្អីទៅបើពិតជាមានខ្មោចមែននោះគឺប្រកាសជាមានប្រយោជន៍ខ្ញុំសុំបងកុំសម្លាប់ខ្ញុំអីពាក់កណ្ដាលយប់នេះខ្ញុំនឹងមកជួយមនុស្សម្នាក់ឲ្យឲ្យសម្បត្តិខ្ញុំមើលបន្តិចជាម៉េចឯងទៅវិញទៅឲ្យមកខ្ញុំមកអ្នកទាំងអស់គ្នានិយាយពីសម្បត្តិអីទៅសម្បត្តិដែលខ្មោចកញ្ចក់មិនសល់ទុកនោះគឺជាហឹងប្រទះឃើញតែម្នាក់ឯងនៅមាត់ទ្វារយប់ទី7ហាងហ៊ីយ៉ាននឹងស្លាប់នៅផ្ទះហាងតែត្រកោបាយទៅអាចជួយបានគឺនៅថ្ងៃនេះឯងអ្នកដែលទទួលបានសម្បត្តិខ្មោចត្រូវតែធ្វើតាមបញ្ជារបស់ខ្មោចបើមិនអញ្ចឹងទេប្រកាសជាមានរឿងហើយសម្បត្តិខ្មោចទុកឲ្យឯងសំអាងទៅលើកញ្ចក់មានសម្បត្តិមួយថាជាសម្បត្តិរបស់ខ្មោចតើអ្នកណាទៅជឿបានទៅសមុទ្រគាត់ចាស់ហើយហើយថែមទៅឈួតទៀតផងនរណាទៅដឹងថាគេឈួតមែនឬក៏ទៅនៅមានលុយជាម្នាក់ទៀតតើគាត់ធ្វើយ៉ាងម៉េចទៅឯងដោះលែងគាត់ជប់នេះមានរឿងអីគិតយ៉ាងម៉េចគ
ូនប្រសាស្រីកូនប្រសាស្រីអ៊ំនៅក្បាលនេះទេអ៊ំកុំបារម្ភអីនាងល្អចំពោះខ្ញុំខ្ញុំប្រាប់នាងឬមួយចុះណាគាត់មានជំងឺតាំងពីមុនមកម្ល៉េះប្រយ័ត្នខាងក្រោយផងជាម៉ៃអញកុំទៅបានទេខ្ញុំមិនហ៊ាននៅម្នាក់ឯងទេអញនៅជាមួយគាត់ទៅជាម៉ៃខ្ញុំដឹងថាអ្នកណាដាក់ថ្នាំពុលអ្នកណាទៅតើយើងពួកបងតំណចាលោកអង្គខ្ញុំសុំតពួកខ្ញុំគ្មានបំណងធ្វើបាបអង្គទេកូនផ្សាររបស់អង្គពួកខ្ញុំបានយកមកហើយចាំឲ្យប៉ូលីសសារជឿរឿងនេះខ្ញុំនឹងកាប់អ្នកទាំងពីរជាមួយគ្នាចាស៊ីយិនមុនឯមកយប់នេះធ្វើយិននឹងយាមមិននៅបន្ទប់ជាមួយគ្នាតែម្ដងទៅបងជិតរត់មួយនឹងអ្នកបងគឺនៅបន្ទប់មួយទៅហើយចុះបងនៅឯណាទៅទីនេះឯងបើសិនជាកាន់នៅរឿងទៅហើយនោះទៅកន្លែងណាក៏គេចមិនផុតដែរស្ដាប់កញ្ចក់បងយកកណាត់គ្រប់ទៅហើយខាងឆ្វេងក៏គ្រប់ទីហើយដល់ពេលដែលយាយមីគេមកដល់ហើយនោះអូនរកមូលហេតុមួយបើទ្វារខាងស្ដាំនេះអត់គេចាប់អារម្មណ៍ភ្លេចខ្លួនទៅបន្តិចទៀតខ្ញុំនឹងប្រាប់ពួកគេគឺជាហឹងជាអ្នកដាក់ថ្នាំពុលគឺមានផតតានៅក្នុងទូខាងឆ្វេងមើលខ្លួនឯងទៅតូនទៅទទួលគេទៅនេះលកាភ្លេចវាដូចជានៅក្នុងទូអេទ្វារខាងស្ដាំកុំមកច្រឡំមកសិនណាទុកចិត្តចាស ស្អប់អូនពីមុនបងរនៅសបាយណា
មានសេរីភាពទៅទីណាក៏បានបងពិតជាមិនយល់ពីនេះទេប្រាំងគ្រុំជប់បានឲ្យចំពោះប៉ាម៉ាក់ខ្ញុំពួកគាត់បង្ខំឲ្យខ្ញុំយកនាងនោះរៀបការជាមួយបងខ្ញុំត្រូវតែស្លាប់មែនទេតើអ្នកណាបង្រៀនឲ្យបងសម្រាប់ខ្ញុំគឺនេះជានឹងបង្ខំខ្ញុំឲ្យសម្លាប់នាងទេនាងគ្រាខ្ញុំគ្រប់ពេលវេលាខ្ញុំចង់រកកន្លែងសុបាយណាតែត្រូវលួចលាក់តែរហូតឆឹងស្យ៉ាងមែនរកខ្ញុំឯងជប់ចឹងនេះហើយនាងចេញមកក្រៅធ្វើអីហានអីគេណាត់ខ្ញុំគេដឹងថាអ្នកណាធ្វើរឿងនេះចុះឯណាគាត់គឺណាត់គ្នាជប់នៅទីនេះតែមិនឃើញគេទេបើយានបើយានហានអីត្រូវខ្មោចកញ្ចក់សម្លាប់បាត់ទៅហើយហានអីស្លាប់ហើយឯងចាំនឹងប្រជុំទៅសម្រាប់យើងមិនទេមិនអាចសម្រាប់យើងមិនទេយឺតពេលហើយថាម៉េចសៀវមានប្រកាសជាមានរឿងហើយមិនបាត់បារម្ភទេរាល់លើកឲ្យតែមានមនុស្សស្លាប់ជាហឹងមិននៅទីនេះទេអាយនិយាយពីស្អីទៅបងថាចដូនមួយរបស់ឯងប្រាប់ខ្ញុំថាអ្នកដាក់ថ្នាំពុលឲ្យអង្គចាស់នោះស្លាប់គឺជាហឹងគេមានផតតាខ្ញុំហើយគេក៏ស្លាប់ទៅហ៊ានជៀនខ្ញុំនៅជាមួយឯងគឺខ្ញុំចង់ការពារឯងបងជាដនមួយThank you.
mình là tiền cái không ai cái chọn trong sầm nạp trong cái chọn sầm nạp trong bao chị đan môi cầm khai cầm tại bàn chị hàng chuột bao ti lốc bàn chút được ấy không ai cái chọn trong sầm nạp bong vì chọn sầm nạp bong bọc xem cầm đo bong bong cầm khai ấy bố ấy ớt bàn chọn cái chọn thế ấy á nè nè chọn cái chọn luôn mình tới sắp hắn y gà rốc chôm văn ớt gà rốc chôm tiệm mọc nê rong chăn tà tuốc chôm hai bọn chị đón bôi văn ớt gà rốc bọn đai mình tí chọc cành chọc, nhầm tay tay sầm, nhầm chân sầm hai, mong chị đón môi. Phan Diên, cứ nở lời khăng rồi bảo hoàn ơi, mọi cái chọc cứ sầm nạp trong. Mọi chuyện chọc trong sầm nạp trong băng chị đón môi khi nhầm cầm đo băng chọc anh cha chắc là bạn lò chắc là bạn lò mẹ sao chẳng đi từ bình sân tư ខ្ញុំមិនបានមើលគេអត់បានល្អហានអីស្លាប់ព្រោះនាងបានរឿងច្រើនពេកមែនទេលោកដឹងរឿងស្អីខ្លះទៅມັນខ្វល់ថាយ៉ាងណាទេពួកយើងលែងគាត់ទៅវិញទេហ្វីយិនតោះយើងខ្ញុំយកព្រមជាមួយគាត់ហៅថាកັບជាមួយគ្នាBần Diên anh chặt tay tay anh tên anh chị hăng rộng chăm khi em là khăn khăn dịa mây cầm nơi đi tay mình bảo đi anh cầm tới ấy bần tay tiết khi em đang bảo vệ dịa mây kìm tồn mang cho cả chọt tay không ai mang sử dụng kia tí kia nó sử dụng bóng ê dịa mây tay khi nhóm cháu cần chọn hai tay lâu có tới sạc cùng thêm đây
ាំពិតទៅប៉ុនជៀនចង់នាំខ្ញុំទៅរៀននៅអង់គ្លេសស្រាប់តែលេចមុខជាវហឹងមកអ្នកទាំងពីរក៏ចិត្តរៀបការទៅប៉ុនជៀនចង់ទៅនៅប្រទេសអង់គ្លេសហើយជាវហឹងលោកជាអ្នកណែនាំឲ្យប៉ុនជៀនស្គាល់ហេតុអីក៏លោកត្រូវធ្វើបែបនេះខ្ញុំគឺដើម្បីធ្វើយើងឲ្យបានល្អទេលោកជួយពីប៉ុនជៀនទេលោកដឹងថាប៉ុនជៀនជាមនុស្សបែបណាទេគឺលោកអំពលដល់ប៉ុនជៀនលោកអំពលដល់មនុស្សគ្រប់គ្នានិយាយជាមួយពលឹងខ្មោចបាត់ទេប្រាប់ខ្ញុំមកប្រាប់អូនមកដាក់ដៃស្ដាំលើពោះរបស់គេទៅដាក់មរិមដៃឆ្វេងលើចន្លោះមាត់ហើយនឹងចមូតរបស់គេទៅហើយបិទភ្នែករាប់ដល់46ចុះក្រោមទៅអាចនិយាយជាមួយគេបានហើយប៉ុន្តែតោះតើអូននៅតែម្នាក់ឯងទៅបានលោកអំប្រាប់ខ្ញុំមកអ្វីទាំងអស់នេះតើអ្នកណាជាអ្នកបង្កឡើងមួយពីរជាធ្វើមិនអាចសម្រាប់ខ្ញុំបានទេគេទើបតែជួយខ្ញុំតិចបាទមិនមែនជាជាវហឹងគឺប្រកាសជាខ្មោចកញ្ចក់មែនហើយនេះចង់ធ្វើស្អីឆាប់គ្រប់កញ្ចក់វិញភ្លាមទៅគ្រប់កញ្ចក់វិញភ្លាមទៅឲ្យចាប់ឡើងទៅសេមៀនឲ្យចាប់ឡើងសេមៀនសេមៀនអ្នកទៅពីតាមរស់ស៊ីមែនមែនទេចេះបានមកពីណាFajin!
ែនទេបងហ៎ហេតុអីទៅខ្ញុំមិនដឹងទេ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 ស្អែកពួកយើងទៅវិញហើយទៅជីងអ៊ូគឺជារឿងទីមួយដែលយើងលែងគ្នាតាមពិតទៅអូនមិនដាច់ចេះលើបងទីខ្ញុំជឿបងតែខ្ញុំពិតជាមិនដឹងថាគាត់ដោះស្រាយរឿងនេះយ៉ាងម៉េចទេប្រុសកណ្ដាស់មួយសន្លឹកថ្មទីនេះធ្វើឲ្យមនុស្សស្លាប់ច្រើនយ៉ាងនេះ5ឆ្នាំមុនបងទទួលបានសម្បត្តិមួយច្បាប់នៅសៀហៃគឺថាប្អូនស្រីរបស់បងនោះស្លាប់ឲ្យបងនាំនាងមកទីនេះដោយសារតែកញ្ចក់មួយបងប្រកាសជាមិនជឿទេបើមិនចឹងទេបងមិនមកទេតែថ្ងៃទី2ប្អូនស្រីរបស់បងដែលសំខាន់ស្មើនឹងជីវិតបងគេពិតជាស្លាប់នេះស្លាប់នៅមុខកញ្ចក់តែម្ដងគេពិតជាស្លាប់ពិតមែនអូនដឹងទេពិតជាគួរឲ្យសោកស្ដាយខ្លាំងណាស់ពីមិនមកបោះម្ដាយប្រាប់ខ្ញុំទេថ្ងៃនោះបងមកទទួលសម្បត្តិដូចគ្នាអាចសោកដូចគ្នានៅមុខផ្ទះតែបងអាចមិនមកបានណាស់ទេទោះជាស្លាប់ក៏បងត្រូវតែសើបឲ្យបានដឹងច្បាស់ដែរតើអ្នកណាសម្រាប់ប្អូនស្រីរបស់បងតើអ្នកណាជាអ្នកធ្វើបាបគេហើយអ្នកណាដែលធ្វើរឿងអញ្ចឹងដាក់គេនោះជាមន្តក្រំដែរអ្នកតាពីនេះទីនេះហើយចាំខ្ញុំចុះទៅខ្ញុំទៅជាមួយបងដែរជាមីឯនៅទីនេះចាមិនកាត់ទេបងមកគឺដើម្បីអូនទីនេះចង់ធ្វើស្អីគេនឹងខ្ញុំទៅជាមួយលោកខាងក្រំមានខ្មោចក៏ខ្ញុំចង់ជួបខ្មោចអេជប់សិនពេលចុះដល់ក្រោមនេះត្រូវស្ដាប់តាមខ្ញុំThank you.
ខ្ញុំផងបើកទ្វារបើកទ្វារបើកទ្វារទៅបើកទ្វារទៅបើកទ្វារWe'll be right back.
មិនអត់ទេគឺពួកជើងពួកជើងទៅស្នេហាពិតនេះនឹងថាស្នេហាអាចធ្វើមិនដាច់ទេពួកគេរៀបការជាមួយតែតែមានតែប៉ុណ្ណោះរួចហើយហើយស្លាប់លាក់តែនេះចាស់ដើម្បីជោគលុយអ្នកដែលសន្និសីងហើយនោះមិនមែនជាប្អូនស្រីរបស់ខ្ញុំនោះទេគ្រាន់តែជាឧបករណ៍សម្រាប់ធ្វើជាបលិកម្មតែប៉ុណ្ណោះគាត់ខ្លាំងថ្ងៃនេះដែរពួកគេទាំងនោះត្រូវតែស្លាប់អ្វីដែលពួកយើងជឿត្រូវធ្វើគឺសម្លាប់ពួកគេចោលទាំងអស់ក្រែងនេះជាមានការងារដែលតាមស្ម័គ្រតាមពិតទៅចាំជាបីគុណទៅមកអស់ហើយពួកគេស្អាតស្អាតបានមែនហើយតាមពិតទៅជាមានគួរទៅស្លាប់មុនតែបងតូគេធ្វើជាសាកសិទ្ធិទៅប៉ុណ្ណោះទេមិននឹកស្មានថាសៀវមានចង់ធ្វើបាបខ្ញុំសោះខ្ញុំមានតែរៀបចំល្បិចហើយភ្នោសាកសិទ្ធិវ៉ាន់អ៊ីនោះហើយនឹងលោកយាយនោះគឺខ្ញុំជាអ្នកធ្វើពេលនេះសាកសិទ្ធិគឺយាមីមិនយូរនោះទេគេនឹងដឹងខ្លួនឡើងវិជ្ជាជីវៈទេយាមីគឺអាចបញ្ជាក់បានទាំងអស់នេះគឺខ្វះកញ្ចក់ជាអ្នកធ្វើតែពីប៉ិតជិះមិនខ្លាចខ្មោចមែនទេធ្វើបាបមនុស្សជាច្រើនមិនខ្លាចបាបកម្មទេពួកយើងមិនខ្លាចបាបកម្មទេពួកយើងគឺខ្លាចស្លាប់ពួកគេទាំងអស់នោះត្រូវបងធំដាក់ថ្នាំបំពុលថ្នាំបំពុលនោះមានតែគាត់ទេតែបានដកបានពីដើមមកពួកយើងមិនដែលបានជួយនឹងបងធំទេបានទទួលតែសម្បត្តិហើយធ្វើតាមតែសម្បត្តិតែប៉ុណ្ណោះទេបើមិនស្ដាប់ប្រកាសជាស្លាប់បងធំយល់ព្រមជាមួយយើងហើយនាងគឺជាមនុស្សចុងក្រោយបើចំពោះនាងរួចហើយហើយពួកជើងទាំងពីរនឹងមានសេរីភាពហើយនាងគឺជាអ្នកស្លាប់ចុងក្រោយជឿហាខ្ញុំមិនជឿថាបងដាច់ចិត្តទេលោកបងបាននិយាយថាមានសាសនារបស់នាងគឺអាចដោះស្រាយបញ្ហាបានធ្វើយិនបងគ្មានជំរឿនទីឈប់សិនដាក់កំបិតចុះទៅតាមពិតលោកមិនតស្លាប់ទេពួកឯងមិនសល់ទុកកម្មធ្វើពុតជាស្លាប់នៅសៀងហៃយើក៏ទុកមួយចំណែកដែរទៅអូមិនចាស់ទេប៉ូលីសសៀងហៃគឺលីជីមីលោកដឹងអត់ទៅហើយណាទីបាយកាហើយបងធំក៏រត់ទី9ទី14ក៏រត់ថែមទៀតនេះគឺជាជំងឺបេះដូងរបស់យើងធ្វើឲ្យយើងចូលនិវត្តតាមរកគេគ្រប់ទីកន្លែងណាស់ដែលក៏មានចេតនាចង់ខ្ញុំចាប់បានទៅវិញយើងខ្ចីសាកសពជាចាស់ដើម្បីលះបង់សាវតារបស់យើងឯងបានដូចសាកសពនេះយកទៅគឺដើម្បីចង់ពិសោធន៍ជាងយើងមានតែឲ្យឯងចាប់បើមិនចឹងទេឯងសម្រាប់គេឲ្យក៏រត់បាត់តែម្ដងដឹងហើយមិនក៏ធ្វើពើទៀតហេតុអីទៅគឺយើងចង់រំលឹកដល់ហ្វួយហ្វួយតែជួយមិនទាន់ទេបើមិនចឹងទេសៀវមានក៏មិនស្លឹកនោះដែរសៀវមានមិនចឹងនឹងហានីជាអ្នកសម្រាប់នោះទេចុះដល់